ចង់ឲ្យបងប្អូនយើងដាំបន្លែឲ្យពូជអាទឿនចិត្តនេះគឺផ្លែខ្លាំងអឺនាងខ្ញុំឈ្មោះកាយសារ៉ូពីមុនអឺខ្ញុំជាអ្នកកសិករដាំបន្លែនិងធ្វើស្រែហើយខ្ញុំដាំយូរហើយទៅសក់ក៏ប៉ុន្តែដូចថាយើងអត់ទាន់ជ្រើសរើសពូជត្រូវខ្ញុំដាំពូជទឿនចិត្តសញ្ញាព្រួយនេះគឺការលូតលាស់របស់វាហើយនឹងការដាំគឺវាធន់នឹងជំងឺហើយយើងដាំមកក៏បានទិន្នផលខ្ពស់ដែរព្រោះវាផ្លែច្រើនហើយការទទួលផលរបស់វាគឺបានច្រើនគ្រឿនដែរហើយមើលទៅគឺត្រួយរបស់វាដើមរបស់វាគឺធន់នឹងជំងឺហើយការដាំរបស់ខ្ញុំក៏ស្រួលដែរវាអត់សូវបាក់ប្រើប្រាស់ថ្នាំហើយ មើល ក្តាប់ ផ្លែបងណា ក្តាប់វាគឺច្រើន នៅខាងមុខបងមានផ្លែ ទាំងដើមដៃហើយនឹង បាទ ទៅអ៊ីចុងទ្រើងវាគឺផ្លែដូចគ្នា បាទនោះ ហើយយើងដាំគឺស្រួលមែនទែនពូជនេះវាអត់សូវពិបាកទេការបាញ់ថ្នាំដាក់ជីរបស់វាគឺយើងប្រើតាមការដែលយើងដាំដូចមុនមុនរាល់ដងឥឡូវយើងមើលផ្លែទាំងអស់គ្នាមើលការដាំរបស់ខ្ញុំគឺអញ្ចេះឯង អជាចុងក្រោយខ្ញុំមិនមានអីសំណពោទៅកសិករយើងផ្សេងទៀតទេគ្រាន់តែថាចង់ឲ្យបងប្អូនយើងដាំបន្លែឲ្យពូជអាទឿនចិត្តនេះគឺផ្លែខ្លាំង។